ទល់វាក្នុងទឹកខ្វាច់តាមខ្វាច់តាមកងក្លាកាត់តែទី3ហុងកងក្លាកងក្លា3ហុងទៅហើយទៅហើយ1 2 1 អូមួយមកមក កងក្លាទៅទៀតកែទៅទៀតកែទៅទៀតកែទៀតអើយបើជង្គង់ពេកដាក់ដៃចូលទៅទៀតអូយបាក់របស់ដាក់ដៃទី3ហុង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  បាទមកគូនេះពិធីករដាក់ Viking មកកំប៉ុងទៀតហើយបងប្អូនណាអញ្ចឹងអ្នកដែលមានកម្លាំងហូរកំភ្លេចដាស់8ម៉ោង Viking ភេសជ្ជៈបើកម្លាំង work ឬក៏បងប្អូនរបស់យើងណាបាទមួយពីឡុតបងប្អូនដាក់8ម៉ោងមួយបាទពីឡុតអាចគេហៅថា Cambodia Energy Drink ក៏បានដែរបាទបងប្អូនផ្ដល់កម្លាំងចិត្តខ្លាំងដល់គ្នាមួយ ចប់ទឹកឬមិនចប់ទឹកបងប្អូន ត្រៀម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 ប្រងព្រៃប្រកួតគូទី7គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ប្រាក់ Extreme Extra Go Championship ទឹកទី1 កូនសិស្សលោកគ្រូខំប៉ះកូនសិស្សលោកគ្រូភាបាទកូនខ្លាប៉ះជាមួយធនមេងហងខ្លាដូចគ្នាអ្នកទាំងពីរនេះអាយយបដូរកណ្ដាប់ដៃធាក់ឆ្វេងទល់ពីខំកូនខ្លាទាត់ជើងក្រោមកញ្ឆក់ឆ្វេងពីធនមេងហងធាក់អាឆ្វេងពីកូនខ្លាអាយ៉ាលោកអាស្រាមកមួយពីមេងហងដើរជុលលោកឆ្វេងមកមួយពីកូនខ្លាឆ្វេងស្រាឆ្វេងស្រាពីមេងហងហៅអាស្រាមកពីមេងហងសើដំរីថ្វាយផ្កាពីមេងហង កូនខ្លាលូកឲ្យឆ្វេងឆ្វេងឆ្វេងដកកណ្ដាប់ដៃហៅឲ្យឆ្វេងស្រាប់ឆ្វេងស្រាប់ដកកណ្ដាប់ដៃអើយយយធាក់ឆ្វេងទៅមិនហុកដល់ជុកកែងកែងទៅទៀតមកដល់ជុកកែងទៅទៀតកែងទៅទៀតបើលូកស្រាប់ខាងកណ្ដាប់ដៃនេះមិនហុកឆ្វេងដកកណ្ដាប់ដៃទៅទៀតហុកមួយអើយយស្រាវណាស់ខ្ញុំស្រាវមែនទេស្រាវមែនទេទៅពីនេះកែងទៅទៀតពីកូនខ្លាធាក់ឆ្វេងទៅពីកូនខ្លាហូមួយហើយឆ្វេងមួយទៀតពីកូនខ្លាឆ្វេងស្ដាំដកកណ្ដាប់ដៃពីមិនហុកចុកកែងទៅទៀតពីកូនខ្លាកែងពីកូនខ្លាកែងអូយឆ្ងាយយ៉ាកាចតែមិនលោកអាស្ដាំកែងទៅទៀតកែងទៅទៀតឆ្វេងស្ដាំកូនខ្លាកណ្ដាប់ដៃពីកូនខ្លាពីមិនហុកកណ្ដាប់ដៃពីកូនខ្លាកណ្ដាប់ដៃពីកូនខ្លាកណ្ដាប់ដៃពីកូនខ្លាកូនកែងអូយកែងអូយយដាក់កណ្ដាប់ដៃពីកូនខ្លា ចូលទៅទៀតកែងកែងអូយអូយយកែងទៅទៀតអត់បញ្ហាតាប់ដៃពីបីហងតាប់ដៃពីកោក្លាតាប់ដៃពីកោក្លាតាប់ដៃពីកោក្លាបីហងទៅទៀតតាប់ដៃពីកែងកែងពីបីកែងទៅទៀតកែងទៅទៀតតាប់ដៃទៅទៀតអូយអ្នកអាចទៅទល់វាជុំទឹកខ្វាច់តាមខ្វាច់តាមពីកោក្លាតាប់ដៃពីបីហងកោក្លាកោក្លាបីហងទៅហើយទៅហើយ1 2 1 អូមួយមកមក កុំឡាទៅទៀតកែទៅទៀតកែទៅទៀតកែទៀតអើយបើជង្គង់ឆ្វេងដាក់ដៃចូលទៅទៀតអូយបាក់របស់បាក់ដាក់ដៃទី3ហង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 អូយចប់គ្រប់បាត់ហើយចប់គ្រប់បាត់ហើយ 4 អូ 5 6 6 7 7 8 8 ប្រកួតបន្ត អរគុណបន្តទៅទៀតដកកណ្ដាប់ដៃចូលមកដូចគ្នាកែទៅទៀតចូលកណ្ដាប់ដៃចូលកណ្ដាប់ដៃដកកណ្ដាប់ដៃដកកណ្ដាប់ដៃហើយហើយកែពេលមានតគៀរស30នាទីទៀតកណ្ដាប់ដៃเป็นមិនហងលូកស្រាំជួយស្រាំជួយស្រាំដើរចូលទៅទៀតកម្រៃថ្វាយផ្កាកែងតមកវិញចូលទៅគៀចូលទៅគៀកែងយកកណ្ដាប់ដៃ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 សមកវិញដូចគ្នាធាក់ឆ្វេងទៅខាឆ្វេងកែង ពេលវាកាន់ទៅគៀចូលទៅគៀចូលទៅគៀចូលទៅគៀមើលអីអត់ទាន់ចេញទេបោះជង្គង់ស្ដាំពី3ហងបោះជង្គង់ឆ្វេងជង្គង់សើយហើយឆ្វេងស្ដាំឆ្វេងស្ដាំ ចប់ទឹកទី1 មួយអូ ដល់ជីបងអរគុណដល់ខ្មែរប្រជានៃទឹកពិសាកម្ពុជាឥឡូវនេះសូមទស្សនាជាមួយនឹងរូបភាព slow motion បាទឥឡូវយើងទៅទស្សនារូបភាពយឺតយឺតមួយសិនខ្សែកំបាត់ពោប្រាក់កោះកេះណាណែកែយរបស់គុណខ្លាវ៉ាវធុនមិញហងនឹងចេះអត់អីបន្តិចអត់អីបន្តិចណាកែងរបស់គុណខ្លាមួយទៀតកែងបុកកណូតសងវិញកែងបុកគ្នាមួយទៀត។ អាយយគូនេះចូលមកដៃរបស់ធុនមេងហុងក្តាប់ដៃសងទៅសងមកកងចេញម្រាមនេះក្តាច់ជំនាញរបស់ធុនមេងហុងហើយតើហើយតើហើយកន្លែងនេះមកដៃខាងឆ្វេងមើលរបស់មេងហុងមេងហុងវាយមួយអូដំរីថ្វាយផ្កាមួយកន្លែងនេះចកងមួយទៀតរបស់ធុនមេងហុងអូយកូនខ្លាមកសង្វៀន Extreme នេះមិនដែលដួលទេហើយក៏គ្មានដែលកីឡាករណាបាទធ្វើឲ្យកូនខ្លារាប់ដែរមានតែធុនមេងហុងទេអាយ៉ាចូលកណ្ដាប់ដៃពេញមុនមកចប់ទឹកទី1 អ្នកឲ្យទឹកចេញក្រៅគូទី7គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ប្រាក់ Extreme Extra Go Championship ទឹកទី2 បាទលោកលោកស្រីនិងអ្នកកញ្ញាជាទីមេត្រីទឹកទី2គូនេះកដាប្រកួត13ទឹកទេការប្រកួតយកខ្សែក្រវ៉ាត់ប្រាក់ original កោះកេះណាបាទខំកូនក្លាប្រកួតក្រហមធុនមីហោប្រកួតខៀវអ្នកឈ្នះនឹងទទួលបានទឹកប្រាក់ជាមួយនឹងខ្សែក្រវ៉ាត់មួយ12លានរៀលខ្មែរបវរជាឧបត្ថម្ភ2លានរៀលទៅដល់អ្នកឈ្នះកូនក្លាអាយយចូលក្តាប់ក្តាប់ដែរក្តាប់ដៃខាងស្នាមរបស់កម្មគុណក្លាគាត់មកជើងខាច់វេរកគុណក្លាមេហងលើបជនចូលក្តាប់ដៃរបស់ទុនមេហងចូលកន្លែងនេះចូលកន្លែងនេះអើដូរគ្នាហើយទៅកន្លែងនេះចាក់ជង្គង់មួយសិនអាទុនមេហងជាយកໄວទៅលើធុងទឹករបស់គុណក្លាដែរចូលគាត់ជើងក្រោមរបស់គុណក្លាក្តាប់ដៃខាងឆ្វេងមួយកៅខាងស្នាមរបស់ខំគុណក្លាអាចូលមកដៃវិញសងរបស់ទុនមេហងគាត់មកជើងរបស់គុណក្លាអាក្តាប់ដៃទាត់មកជើងរបស់ធុនមេហងអាបងប្អូនណាអាយ៉ាអាយ៉ាកន្លែងនេះដូចគុំជង្គង់តិចគុំក្លាបុកដៃមួយបុកដៃមួយធាក់តុបមួយសិនគុំក្លាគុំក្លាថយតិចធុនមេហងទាត់មកជើងអាលោកក្តាប់ដៃខាងឆ្វេងឆ្វេងមួយកន្លែងយល់ទេក្តាប់ដៃខាងស្ដាំទាត់មកជើងរបស់ធុនមេហងអាទាត់មកជើងរបស់គុំក្លាអូយគូនេះមិនធម្មតាទេគូនេះមិនធម្មតាទេ កង់ចេញម្រាមហើយចូលក្តាប់ដៃរបស់ធុនមេហងក្តាប់ដៃធុនមេហងពិតជាលឿនមែនទែនគុនខ្លាសងក៏ឆ្វេងមួយໄວមកដៃក្តាប់ដៃខាងឆ្វេងមួយរបស់គុនធុនមេហងតែអត់ដល់ទេអាទៅកន្លែងនេះខោមកដៃគុនខ្លានៅពេលដែលចូលគាត់យកដៃទៅទប់ក្តាប់ដៃស្ដាំមួយឆ្វេងមួយចូលក្តាប់ដៃខាងឆ្វេងក្តាប់ដៃស្ដាំឆ្វេងស្ដាំមួយតែអត់ត្រូវទេអត់ត្រូវទេកន្លែងនេះចាក់ចាក់ខាងក្រោមអា ចលនាទៅក្រមកគុណមញងដើរចូលក្តាប់ដៃគុណខ្លាសងមកវិញអូយចូលចូលក្តាប់ដៃខាងឆ្វេងកាន់តែយល់យល់ទេកន្លែងនេះគុណមញងដើរចូលការប្រកួតធ្វើដល់3ទឹកទេកែងរបស់កែងកន្លែងនេះអូកែងក្តាប់ដៃខាងឆ្វេងមួយរបស់គុណមញងតម្រៃខ្វែផ្កាមួយរបស់មេហងគុណខ្លាថយគុណខ្លាថយមេហងមេហងមេហងតម្រៃខ្វែផ្កាពីរដៃពេញបុកអូយកូនខ្លាលោកគួរយ៉ាងរ2 3 3 4 4 5 5 6 7 8 8កូនខ្លា 9 10 រកបានទៀតទេអបអរសាទរផុនមេងហងបាទសោកស្ដាយសម្រាប់ខំគុណខ្លាសោកស្ដាយមែនទែនឥឡូវយើងទៅទស្សនារូបភាពយឺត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 បន្តិចសិនចំណុចដែលឆ្ងាញ់ក្តាប់ដៃរបស់ធុនមេងហងគេថាធុនមេងហងកន្លែងនេះមកជើងរបស់ខំគុណខ្លាធ្វើឲ្យធុនមេងហងចង់ទីទើដែរមកជើងកន្លែងនេះធុនមេងហងនៅតែព្យាយាមទៅតាមបុកខំគុណខ្លាគាត់ប្រឆិតអាយ៉ាណែកន្លែងនេះហើយណាកន្លែងនេះហើយដែលគុណខ្លាគិតតែមានព្រៀបនៅទឹកទី2កែងបុកកណូតមួយរបស់ខំគុណខ្លាយើងក៏លេចទៅមើលការចូលដៃមកដៃរបស់ធុនមេងហងអោមកដៃកន្លែងនេះខុស2ដៃខុស3ដៃខុសទៀតអើយើងจะមើលចំណុចសំខាន់សិនចូលកន្លែងនេះធុនមេងហងគាត់ជាយើងវាយលើវាយក្រោមកែងបុកកណូតមួយគុណខ្លាបុកមកវិញតែខុសចូលកន្លែងនេះកន្លែងនេះក្តាប់ដៃស្ដាំមួយឆ្វេងមួយឆ្វេងឆ្វេងវាយសើយមកដៃនេះដំរីថ្វាយផ្កាបន្ថែមមួយដៃទៀតធ្វើឲ្យកូនខ្លាមិនអាចក្រោកបានលោកគ្រូអញ្ញាករាលរាប់រហូតដល់10ឯណោះដូច្នេះម្ចាស់ខ្សែក្រវ៉ាត់ពណ៌ប្រាក់ក្រារកឃើញហើយគឺកីឡាករធុនមេងហង បាទអរគុណច្រើនបងប្អូនមិញនេះខ្លាកំណាចបាទបង្ហាញរត់អស្ចារ្យមែនទែនសម្រាប់មកគូនេះបាទបែកផ្កាភ្លើងដូចរន្ទះចឹងនៅលើសង្វៀនលំដាប់អន្តរជាតិរបស់ Extreme កម្ពុជាគុណខ្មែររវាងកីឡាករកម្រិតកំពូលទាំងពីរបងប្អូនពេញចិត្តខ្លាំងទេផ្ដល់កម្លាំងចិត្តឲ្យអស់ពីម្ដង។